គម្ពីរទំនុកតម្កើងជំពូក50ព្រះគឺជាព្រះដ៏មានអធិរិទ្ធព្រះនាមជាព្រះយេហូវ៉ាទ្រង់បានមានបន្ទូលហើយទ្រង់បានកោះហៅទាំងអស់ដែលនៅលើផែនដីចាប់តាំងពីទិសខាងថ្ងៃរះទៅដល់ទិសថ្ងៃលិចព្រះទ្រង់បានភ្លឺមកពីក្រុងស៊ីយ៉ូនដែលជាទីក្រុងមានលំអដ៏គ្រប់លក្ខព្រះនៃយើងខ្ញុំទ្រង់យាងមកហើយមិននៅស្ងៀមទេមានភ្លើងឆេះនៅចំពោះទ្រង់ហើយនៅព័ទ្ធជុំវិញទ្រង់មានព្យុះសង្ឃរាទ្រង់បង្កប់ដល់ស្ថានសួគ៌នៅខាងលើនិងដល់ផែនដីដើម្បីជំនុំជម្រះរាជរបស់ទ្រង់ថាចូលប្រមូលពួកអ្នកបរិសុទ្ធរបស់អញឲ្យមកឯនេះគឺជាពួកដែលបានតាំងសញ្ញានឹងអញដោយថ្វាយយ៉ាញ់បូជានោះផ្ទៃមេឃនឹងសម្ដែងពីសេចក្តីសច្ចរិតរបស់ទ្រង់ត្បិតគឺព្រះហើយដែលជាចៅក្រមមនីរាជអញអើយចូលស្ដាប់ចុះអញនឹងពោលអោអ៊ីស្រាអែលអើយអញនឹងធ្វើបន្ទាល់ទាស់នឹងឯងអញជាព្រះគឺជាព្រះនៃឯងហើយអញនឹងមិនបន្ទោសឯងដោយព្រោះយ៉ាញ់បូជាដែលឯងថ្វាយនោះទេឯដងវាយដុតរបស់ឯងនោះក៏នៅចំពោះអញជានិច្ចតែអញមិនយកគោឈ្មោលពីផ្ទះឯងឬពពែឈ្មោលពីក្រៅឯងឡើយត្បិតអស់ទាំងសត្វនៅព្រៃសត្វតែរបស់អញព្រមទាំងហ្វូងសត្វទាំងប៉ុន្មាននៅលើភ្នំទាំងពាន់ផងអញស្គាល់អស់ទាំងសត្វស្លាប់នៅលើភ្នំហើយសត្វព្រៃទាំងឡាយជារបស់ផងអញដែរបើកាលណាអញឃ្លាននោះអញមិនប្រាប់ដល់ឯងពីព្រោះលោកីនិងរបស់សពផ្សារពើក្នុងលោកជារបស់ផងអញតើអញនឹងស៊ីសាច់គោឈ្មោលឬផឹកឈាមពពែឈ្មោះឬអីចូលថ្វាយដង្វាយជាសេចក្តីអរព្រគុណដល់ព្រះវិញហើយលៀបបំណន់ដែលបានបន់ដល់ព្រះដ៏គួរបំផុតផងចូលអំពាវនាវដល់អញនៅថ្ងៃមានសេចក្តីទុក្ខលំបាកនោះអញនឹងជួយឲ្យរួចឯឯងនឹងលើកដំកើងដល់អញតែព្រះទ្រង់មានបន្ទូលចំពោះមនុស្សអាក្រក់ថាឯងត្រូវការអ្វីនឹងថ្លែងប្រាប់ពីបញ្ញត្តិអញហើយយកសញ្ញាអញមកនៅក្នុងមាត់ឯងដែលឯងជាអ្នកស្អប់សេចក្តីប្រដៅហើយក៏បោះបង់ចោលពីអញទៅក្រៅក្នុងដូច្នេះកាលឯងបានឃើញចោលនោះក៏ចូលគំនិតនឹងគេហើយមានចំណែកជាមួយនឹងពួកសំផឹងផងឯងបានប្រគល់មាត់ឯងទៅសេចក្តីអាក្រក់ហើយអណ្តាតឯងបង្កើតកលមេយាឯងអង្គុយនិយាយដើមពីបងប្អូនឯងនិយាយបង្កាច់ឈ្មោះទាំងកូនពស់មួយនឹងឯងផងអំពើនោះឯងបានធ្វើហើយតែអញបាននៅស្ងៀមវិញឯងបានគិតស្មានថាអញដូចឯងតែប៉ុណ្ណោះអញនឹងបន្ទោសដោយរៀបរាប់អំពើឯងនៅចំពោះមុខដូច្នេះឯងរាល់គ្នាដែលភ្លេចព្រះអើយចូលពិចារណាសេចក្តីនេះចុះក្រែងអញហែកឯងខ្ទេចខ្ទីទាល់បើជួយផងអ្នកណាដែលថ្វាយដង្វាយជាសេចក្តីអរព្រះគុណនោះក៏លើកដំកើងអញដែរហើយអញនឹងសម្ដែងសេចក្តីសង្គ្រោះរបស់ព្រះដល់អ្នកណាដែលរៀបផ្លូវរបស់ខ្លួនឲ្យត្រង់ជំពូក22អស់អ្នករាល់គ្នាជាបងប្អូនហើយជាឪពុកអើយសូមស្ដាប់សេចក្តីដោះសាររបស់ខ្ញុំសិនកាលគេលើកគាត់និយាយជាភាសាហេប្រឺនោះគេរត់តែនៅស្ងៀមទៅទៀតរួចគាត់និយាយថាខ្ញុំជាសាសយូដាកើតនៅក្រុងតាសក់ក្នុងស្រុកគីលីគីតែបានរៀននៅទីក្រុងនេះទៀបជើងលោកកាម៉ាឡាល់ដែលលោកបង្រៀនខ្ញុំតាមនៃត្រឹមត្រូវក្នុងក្រឹត្យវិន័យរបស់ពួកអាយកោយើងហើយខ្ញុំមានសេចក្តីឧស្សាហ៍ដល់ព្រះដូចជាអ្នករស់គ្នាសព្វថ្ងៃនេះដែរពីដើមខ្ញុំជាអ្នកធ្វើទុកបៀតបៀនដល់មនុស្សដែលកាន់តាមផ្លូវនេះឲ្យដល់ស្លាប់ក៏មានព្រមទាំងចាប់ចងគេទាំងប្រុសទាំងស្រីបញ្ជូនទៅដាក់គុកដែរដូចជាសម្ដេចសង្ឃនិងពួកចាស់ទុំទាំងអស់ជាទីបន្ទាល់ពីខ្ញុំស្រាប់ហើយខ្ញុំបានទទួលយកសម្បត្តិពីលោកទៅឲ្យពួកសាសយើងនៅក្រុងដាម៉ាស់ឬខ្ញុំក៏ចេញទៅដើម្បីនឹងនាំយកអស់អ្នកក្នុងពួកនេះទាំងប៉ុន្មានដែលនៅស្រុកនោះទាំងជាប់ចំណងមកឯក្រុងយេរូសាឡឹមវិញឲ្យគេជាប់ទោសលូកាខ្ញុំកំពុងតែដើរដំណើរទៅជិតដល់ក្រុងដាម៉ាស់ក្នុងពេលប្រហែលជាថ្ងៃត្រង់ហើយនោះស្រាប់តែមានពន្លឺយ៉ាងខ្លាំងពីលើមេឃបានភ្លឺមកនៅជុំវិញខ្ញុំខ្ញុំក៏ដួលដល់ដីហើយឮសំឡេងមានបន្ទូលមកខ្ញុំថាសុលណែសុលហេតុអ្វីបានជាធ្វើទុកដល់ខ្ញុំខ្ញុំបានឆ្លើយថាអោព្រះអង្គម្ចាស់អើយតើព្រះអង្គណានោះរួចទ្រង់មានបន្ទូលមកខ្ញុំថាខ្ញុំជាព្រះយេស៊ូវពីភូមិណាសារ៉េតដែលអ្នកបៀតបៀនឯពួកអ្នកដែលនៅជាមួយនឹងខ្ញុំគេក៏ឃើញពន្លឺនោះដែរហើយមានសេចក្តីភ័យខ្លាចតែមិនលើសំឡេងព្រះអង្គដែលមានបន្ទូលមកខ្ញុំនោះទេខ្ញុំក៏ទូលសួរថាព្រះអង្គម្ចាស់អើយតើត្រូវអាចទូបង្គំធ្វើដូចម្តេចរួចព្រះអង្គម្ចាស់មានបន្ទូលមកខ្ញុំថាជួក្រោកឡើងចូលទៅក្នុងក្រុងដាម៉ាស់នៅទីនោះនឹងមានគេប្រាប់អ្នកពីអស់ទាំងការដែលបានតម្រូវឲ្យអ្នកត្រូវធ្វើនោះពួកអ្នកដែលនៅជាមួយនឹងខ្ញុំបានដឹកដៃនាំខ្ញុំចូលទៅក្នុងក្រុងដាម៉ាស់ពីព្រោះខ្ញុំមើលអ្វីមិនឃើញសោះដោយព្រោះរស្មីដ៏ឧត្តមនៃពន្លឺនោះរួចមានមនុស្សម្នាក់ឈ្មោះអានានីស
គឺជាអ្នកកត់ខ្លាចដល់ព្រះតាមក្រឹតវិន័យដែលមានគេឈ្មោះល្អក្នុងពួកសាសយូដាទាំងអស់ដែលនៅទីនោះអ្នកនោះក៏មកឈរជិតខ្ញុំនិយាយថាអ្នកសោលអើយសូមឲ្យភ្នែកអ្នកបានភ្លឺឡើងនៅវេលានោះឯងខ្ញុំក៏ងើបភ្នែកឡើងឃើញគាត់រួចគាត់និយាយមកខ្ញុំថាព្រះនៃពួកអយ្យកោយើងបានតម្រូវឲ្យអ្នកស្គាល់ចំណងនៃព្រះហឫទ័យទ្រង់ហើយឲ្យឃើញព្រះដ៏សុចរិតព្រមទាំងឮសំឡេងពីព្រះអោសទ្រង់ត្បិតអ្នកត្រូវធ្វើជាស្មោះបន្ទាល់ពីទ្រង់ដល់មនុស្សទាំងអស់ពីគ្រប់កាលដែលអ្នកបានឃើញបានឮឥឡូវនេះតើអ្នកបងអង្គចាំអ្វីទៀតចូលក្រោកឡើងទទួលបុណ្យជ្រមុជទឹកហើយលៀងបាបអ្នកចិញ្ចោះដោយការអំពាវនាវដល់ព្រះនិមព្រះអង្គម្ចាស់តើខ្ញុំបានត្រឡប់ទៅឯក្រុងយេរូសាឡិមវិញកំពុងដែលខ្ញុំអធិដ្ឋាននៅក្នុងព្រះវិហារនោះខ្ញុំលងស្មារតីទៅហើយក៏ឃើញទ្រង់មានបន្ទូលមកខ្ញុំថាចូលប្រញាប់ចេញក្រុងយេរូសាឡិមទៅជាឆាប់ពីព្រោះគេមិនទទួលពាក្យដែលអ្នកធ្វើបន្ទាប់ពីខ្ញុំទេខ្ញុំក៏ទូលថាព្រះអង្គម្ចាស់អើយអ្នកទាំងនោះដឹងថាទូបង្គំបានចាប់ពួកអ្នកដែលជឿដល់ទ្រង់ដាក់គុកហើយព្រមទាំងវាគេនៅក្នុងគ្រប់ទាំងសាលាប្រជុំផងកាលដែលឈាមស្តេផានជាស្មោះបន្ទាល់របស់ទ្រង់បានត្រូវខ្ចាយនោះទូបង្គំក៏ឈរនៅទីនោះដែរបានទាំងយល់ព្រមឲ្យសម្លាប់គាត់ហើយនៅចាំអើនៃពួកអ្នកដែលសម្លាប់គាត់ផងនោះទ្រង់មានបន្ទូលមកខ្ញុំថាចូលទៅចុះត្បិតខ្ញុំនឹងចាត់អ្នកឲ្យទៅឯសះដតីដែលនៅឆ្ងាយគេក៏ស្ដាប់គាត់ដរាបដល់ពាក្យនោះរួចគេស្រែកកាត់ឡើងថាចូលដកមនុស្សយ៉ាងនេះពីផែនដីចេញត្បិតមិនគួរឲ្យវានៅរស់ទៀតទេហើយដោយព្រោះគេចេះតែស្រែកឡើងទាំងកន្ត្រាក់ដកអើគេចេញហើយបាច់ទលីដីទៅលើនោះបានជាមេតបធំបង្គាប់ឲ្យនាំគាត់ចូលទៅក្នុងបន្ទាយរួចប្រាប់ឲ្យវាសួរចម្លើយដើម្បីឲ្យដឹងពីហេតុអ្វីបានជាគេស្រែកទាស់នឹងគាត់ជាខ្លាំងម្ល៉េះប៉ុន្តែកំពុងដែលគេយកខ្សែមកចងពលឲ្យចំកោងនោះគាត់និយាយទៅមេតបរងដែលឈរនៅទីនោះថាតើមានច្បាប់និងវិសាសរមនឹងរំពាត់មុនដែលកាត់ទោសដែរឬអីលោកមេតបរងឮដូច្នោះនោះក៏ទៅជម្រាបដល់មេតបធំថាលោកគិតធ្វើអ្វីដូច្នេះត្បិតមនុស្សនោះជាសាសរមនោះមេតបធំចូលមកសួរពលថាចូលប្រាប់អញឯជាសាសរមឬគាត់ឆ្លើយថាបាទលោកក៏និយាយថាអញបានបងប្រាក់ច្រើនណាស់ដើម្បីឲ្យបានចូលជាតិរមនេះតែពលនិយាយថាខ្ញុំនេះកើតមកជាសាសរមតែម្ដងដូច្នេះពួកអ្នកដែលត្រូវសួរចម្លើយក៏ថយចេញជាមួយរំពេចហើយមានតបធំមានសេចក្តីភិតភ័យដោយដឹងថាគាត់ជាសាសរមពីព្រោះបានជ្រុលជាចងគាត់ហើយដល់ថ្ងៃស្អែកឡើងលោកក៏ស្រាយចំណងហើយប្រាប់ដល់ពួកសង្គ្រីតនិងពួកក្រុមជំនុំទាំងអស់ឲ្យប្រជុំគ្នារួចលោកនាំពលចុះមកដាក់នៅកណ្ដាលពួកគេដោយចង់ដឹងច្បាស់ពីហេតុអ្វីបានជាពួកសាសយូដាចោទប្រកាន់គាត់ដូច្នោះគម្ពីរលេវីវិន័យជំពូក10ឯណាដាប់និងអូប៊ីហូជាកូនអរ៉ុនទាំងពីរនាក់ក៏យកជើងពានរៀងខ្លួនទៅដាក់ភ្លើងហើយរោយគ្រឿងក្រអូបពីលើគឺបានយកភ្លើងដតីទៅថ្វាយនៅចំពោះព្រះយេហូវ៉ាដែលទ្រង់ឥតបានបង្គាប់ឡើយនោះស្រាប់តែមានភ្លើងចេញពីចំពោះព្រះយេហូវ៉ាមកបញ្ឆេះអ្នកទាំងពីរនោះឲ្យស្លាប់នៅចំពោះព្រះយេហូវ៉ាទៅម៉ូសេក៏និយាយនឹងអរ៉ុនថានេះហើយជាសេចក្តីដែលព្រះយេហូវ៉ាមានបន្ទូលមកថាត្រូវឲ្យអស់អ្នកដែលចូលមកជិតអញបានលើកអញជាបរិសុទ្ធហើយត្រូវឲ្យអញបានសេរីល្អនៅចំពោះមុខជនទាំងឡាយដែរដូច្នេះអរ៉ុនក៏នៅស្ងៀមនោះម៉ូសេលោកហៅមីសាអែលនិងអែលសាផានជាកូនអូសាលដែលត្រូវជាមីអរ៉ុនមកបង្គាប់ថាជួមមុខសៃយកខ្មោចបងប្អូនឯងចេញពីមុខទីបរិសុទ្ធនៅខាងក្រៅទីដំឡើងត្រសាលទៅគេក៏ចូលទៅចាប់អើខ្មោចទាំងនោះសែងចេញទៅក្រៅទីដំឡើងត្រសាលតាមបង្គាប់ម៉ូសេរួចម៉ូសេប្រាប់ដល់អរ៉ុនហើយអេឡាសានិងអេថាម៉ាជាកូនលោកថាកុំឲ្យអ្នករស់គ្នាបើក្បាលឲ្យនៅទទេឡើយក៏កុំឲ្យសម្លៀកបំពាក់ខ្លួនដែរក្រែងលោស្លាប់ហើយនាំឲ្យព្រះយេហូវ៉ាទ្រង់ខ្ញាល់និងពួកជំនុំទាំងអស់គ្នាផងតែត្រូវឲ្យបងប្អូនអ្នករស់គ្នាគឺជាពួកវងអ៊ីស្រាអែលទាំងអស់កាន់ទុកដោយព្រោះភ្លើងដែលព្រះយេហូវ៉ាបានបញ្ចេះគេវិញមិនត្រូវឲ្យអ្នករស់គ្នាចេញពីត្រសាលជំនុំឡើយក្រែងនឹងត្រូវស្លាប់ត្បិតព្រេងចាក់លៀបរបស់ព្រះយេហូវ៉ានៅជាប់លើអ្នករស់គ្នាហើយគេក៏ធ្វើតាមបង្គាប់របស់ម៉ូសេព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងអរ៉ូនថាកាលណាចូលទៅក្នុងត្រសាលជំនុំនោះកុំឲ្យឯងឬពួកកូនឯងផឹកស្រាទំពាំងបាជូរឬគ្រឿងស្រវឹងណាឡើយក្រែងលោស្លាប់នេះហើយជាច្បាប់នៅអកលជានិច្ចដល់អស់ទាំងពួកដំណរឯងតទៅគឺដើម្បីឲ្យឯងរាល់គ្នាចេះញ៉ៃរបស់បរិសុទ្ធចេញពីរបស់ធម្មតា
និងរបស់ស្មោកគ្រោកចេញពីរបស់ដែលស្អាតហើយបានបង្រៀនបញ្ញត្តិច្បាប់ទាំងប៉ុន្មានដល់ពួកកូនចៅអ៊ីស្រាអែលជាបញ្ញត្តិដែលព្រះយេហូវ៉ាទ្រង់មានបន្ទូលប្រាប់គេដោយសារម៉ូសេរួចម៉ូសេបង្គាប់ដល់អឺរ៉ូនហើយអេឡាសានិងអ៊ីថាម៉ាគឺជាកូនអឺរ៉ូនដែលនៅសល់ថាជួយយកដង្វាយម្សៅដែលសល់ពីដង្វាយព្រះយេហូវ៉ាទៅបរិភោគដោយឥតដំបែនៅខាងអាសនៈទៅត្បិតដង្វាយនោះជារបស់បរិសុទ្ធបំផុតត្រូវឲ្យអ្នករស់គ្នាបរិភោគដង្វាយនោះនៅទីកន្លែងបរិសុទ្ធត្បិតនេះជាចំណែករបស់បងនិងពួកកូនរបស់បងពីដង្វាយទាំងប៉ុន្មានដែលដុតថ្វាយព្រះយេហូវ៉ាពីព្រោះទ្រង់បានទទួលបង្គាប់មកយ៉ាងដូច្នេះហើយឯទ្រង់ដែលក្រវីនិងស្មាដែលថ្វាយដែលលើកចុះឡើងនោះត្រូវបរិភោគនៅទីកន្លែងដ៏ស្អាតគឺទាំងបងហើយនិងពួកកូនប្រុសស្រីរបស់បងផងត្បិតរបស់ទាំងនោះបានប្រទានមកទុកជាចំណែករបស់បងហើយនេះជាចំណែកនៃពួកកូនរបស់បងពីយ៉ាញ់បូជានៃដង្វាយមេត្រីទាំងប៉ុន្មានរបស់ពួកកូនចាស់អ៊ីស្រាអែលផងគេត្រូវយកស្មាដែលថ្វាយឲ្យលើកចុះឡើងនិងទ្រូងដែលក្រវីមកជាមួយនឹងខ្លាញ់ទាំងប៉ុន្មានដែលសម្រាប់ដុតថ្វាយដើម្បីនឹងក្រវីទុកជាដង្វាយក្រវីនៅចំពោះព្រះយេហូវ៉ាដង្វាយនោះនឹងត្រូវបានជារបស់ផងបងហើយនៅពួកកូនរបស់បងផងតាមបញ្ញត្តិច្បាប់នៅអកលជានិច្ចដូចជាព្រះយេហូវ៉ាបានបង្គាប់មកម៉ូសេក៏ខំរកពពែដែលសម្រាប់ជាដង្វាយលោកបាបនោះតែឃើញថាគេបានដុតទៅហើយនោះលោកក៏ខឹងនឹងអេឡាសាហើយនឹងអ៊ីថាម៉ាជាកូនអរ៉ូនដែលនៅសល់ហើយសួរថាដែលឃើញថាដង្វាយលោកបាបនេះជារបស់បរិសុទ្ធបំផុតហើយថាទ្រង់បានប្រទានមកឯងរស់គ្នាផងចុះម្តេចក៏ឯងមិនបានយកទៅបរិភោគក្នុងទីបរិសុទ្ធវិញដើម្បីនឹងទទួលសេចក្តីទុច្ចរិតរបស់ពួកជំនុំប្រយោជន៍ឲ្យបានធួននឹងគេនៅចំពោះព្រះយេហូវ៉ាមើលឥឡូវមិនបានយកឈាមដង្វាយនោះទៅក្នុងទីបរិសុទ្ធសោះគួរតែឯងបានបរិភពដង្វាយនោះនៅក្នុងទីបរិសុទ្ធឥតខានវិញដូចជាឯងបានបង្គាប់ហើយនោះអរ៉ូនឆ្លើយនឹងម៉ូសេថាមើលថ្ងៃនេះគេបានថ្វាយដង្វាយលោកបាបនិងដង្វាយដុតរបស់គេនៅចំពោះព្រះយេហូវ៉ាហើយក៏កើតមានហេតុយ៉ាងនេះដល់ខ្ញុំបើសិនជាខ្ញុំបានទទួលទានដង្វាយលោកបាបនៅថ្ងៃនេះនោះតើជាទីគាប់ដល់ព្រះនាមព្រះយេហូវ៉ាឬកាលម៉ូសេបានលើកពាក្យដូច្នោះហើយនោះទើបលោកបានពេញចិត្តវិញគម្ពីរលេវីវិន័យជំពូក11ព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេហើយនឹងអរ៉ូនថាចូលប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលថាក្នុងបណ្ដាសត្វទាំងប៉ុន្មានដែលនៅលើផែនដីនោះឯងរាល់គ្នាត្រូវបរិភោគសត្វយ៉ាងនោះបានគឺសត្វណាដែលមានក្រចកឆែកជាពីរហើយដែលទំពីអៀងផងនោះត្រូវបរិភោគបានប៉ុន្តែក្នុងបណ្ដាពួកសត្វដែលទំពីអៀងនិងពួកសត្វដែលមានក្រចកឆែកនោះមិនត្រូវឲ្យឯងរាល់គ្នាបរិភោគសត្វទាំងនេះឡើយគឺសត្វអូតមួយត្បិតវាទំពីអៀងតែគ្មានក្រចកឆែកទេជាសត្វដែលរាប់ជាមិនស្អាតដល់ឯងរាល់គ្នាទន្សាយថ្មមួយត្បិតវាទំពីអៀងតែគ្មានក្រចកឆែកទេជាសត្វដែលរាប់ជាមិនស្អាតដល់ឯងរាប់គ្នាទន្សាយគល់មួយត្បិតវាទំពីអៀងតែក្រចកឆែកទេជាសត្វដែលរាប់ជាមិនស្អាតដល់ឯងរាល់គ្នាហើយជ្រូកមួយត្បិតវាក៏មានក្រចកឆែកជាពីរតែមិនទំពីអៀងទេជាសត្វដែលរាប់ជាមិនស្អាតដល់ឯងរាប់គ្នាដែរមិនត្រូវឲ្យបរិភពសាច់នៃសត្វទាំងនោះឡើយក៏មិនត្រូវទាំងពណ៌ខ្មោចវាផងត្បិតជាសាច់ដែលរាប់មិនស្អាតដល់ឯងរាប់គ្នាហើយឯបណ្ដាត្រីទាំងប៉ុន្មាននៅក្នុងទឹកដែលឯងរាប់គ្នាបរិភពបាននោះគឺអស់ទាំងត្រីណាមានព្រុយហើយនឹងស្រកាដែលអាស្រ័យនៅក្នុងទឹកទូក្នុងសមុទ្រឬក្នុងទន្លេក្តីត្រីទាំងនោះត្រូវបរិភពបានតែក្នុងបណ្ដាត្រីដែលកម្រើក្នុងទឹកនឹងអស់ទាំងសត្វដែលអាស្រ័យនៅក្នុងទឹកនោះសត្វណាដែលអត់មានព្រុយនឹងស្រកាសត្វនោះរាប់ជារបស់គោះខ្ពើមដល់ឯងរាប់គ្នាវិញត្រូវឲ្យខ្ពើមចំពោះសត្វទាំងនោះហើយមិនត្រូវបរិភពសាច់វាឡើយក៏ត្រូវរាប់ខ្មោចវាទុកជារបស់គោះខ្ពើមដែរសត្វណានៅក្នុងទឹកដែលគ្មានព្រុយហើយនឹងស្រកានោះជាសត្វគោះខ្ពើមឆ្អើមដល់ឯងរាប់គ្នាហើយក្នុងបណ្ដាសត្វហាលើទាំងប្រមាណក៏ដោយត្រូវឲ្យឯងរាប់គ្នារាប់សត្វទាំងនេះជាសត្វគោះខ្ពើមឆ្អើមមិនត្រូវបរិភពឡើយត្បិតជាសត្វគោះខ្ពើមឆ្អើមគឺខ្លែងមួយស្ទាំងមួយប្រម៉ង់មួយហើយរអាតាមពូជវាគ្រប់ទាំងក្អែកតាមពូជវាអស់ត្រិចមួយខ្លែងស្រាក់មួយរំពេមួយហើយនឹងអកតាមពូជវាមៀមមួយស្មោញមួយគូកមួយទិញតុយមួយតុងមួយគ្រាមមួយក
កមួយក្រសាតាមពូជវាមួយកំប៉ោយមួយហើយជ្រឹងមួយអស់ទាំងសត្វស្លាប់មានជើងដែលវាតោងបាននោះត្រូវរាប់ជាទីពើមឆ្អើមដល់ឯងរកគ្នាប៉ុន្តែក្នុងពួកសត្វមានស្លាប់ដែលវាតោងឬដើរដោយជើងនោះឯងរកគ្នាត្រូវបរិភពបានតែសត្វណាដែលមានជើងសម្រាប់ផ្ទាត់នៅដីក្នុងពូជនោះត្រូវបរិភពសត្វទាំងនេះបានគឺកណ្ដោបតាមពូជវាកន្ត្រតាមពូជវាចង្រិតដែលតាមពូជវានិងចង្រិតដងតាមពូជវាតែអស់ទាំងសត្វស្លាប់មានជើង4ដែលវាតោងបាននោះឯងរស់គ្នាត្រូវខ្ពើមឆ្អាំវិញបាត់សត្វទាំងនោះនឹងនាំឯងរស់គ្នាត្រឡប់ទៅជាមិនស្អាតបានអ្នកណាដែលប៉ះពាល់នឹងខ្មោចវានោះទៅជាមិនស្អាតរហូតដល់ល្ងាចហើយអ្នកណាដែលចាប់ខ្មោចវាយកទៅឯណាអ្នកនោះត្រូវបោកសម្លៀកបំពាក់ខ្លួនចេញហើយនៅជាមិនស្អាតរហូតដល់ល្ងាចគ្រប់ទាំងសត្វណាដែលមានកញ្ចក់តែមិនឆែកជាពីរក៏មិនទំពីអៀងផងនោះត្រូវរាប់ជាមិនស្អាតដល់ឯងរាប់គ្នាអស់អ្នកណាដែលប៉ះពាល់នឹងវានោះក៏មិនស្អាតដែរហើយសត្វណាដែលមានបាតជើងទន់ក្នុងពួកសត្វដែលដើរជើង4នោះត្រូវរាប់ទាំងអស់ជាមិនស្អាតដល់ឯងរាប់គ្នាអ្នកណាដែលប៉ះពាល់ខ្មោចវានោះទៅជាមិនស្អាតរហូតដល់ល្ងាចអ្នកណាដែលចាប់កាន់ខ្មោចវាយកទៅឯណានោះត្រូវបោកសម្លៀកបំពាក់ខ្លួនចេញហើយនៅជាមិនស្អាតរហូតដល់ល្ងាចត្បិតសត្វទាំងនោះត្រូវរាប់ជាមិនស្អាតដល់ឯងរាប់គ្នាឯក្នុងបណ្ដាពួកសត្វទាំងប្រមាណដែលលូនវានៅដីសត្វទាំងនេះក៏ត្រូវរាប់ជាមិនស្អាតដល់ឯងរាល់គ្នាដែរគឺស្កាមួយកណ្ដុលមួយថ្លែងមួយតាមពូជវាតុកែមួយទំសងមួយជីងចក់មួយបង្គួយមួយជៀសមួយក្នុងបណ្ដាសត្វលូនវាទាំងប៉ុន្មានត្រូវរាប់សត្វទាំងនោះជាសត្វមិនស្អាតដល់ឯងរាល់គ្នាកាលណាវាស្លាប់ហើយបើឯងរាល់គ្នាបានប៉ះពាល់នោះត្រូវនៅជាមិនស្អាតរហូតដល់ល្ងាចបើសត្វណាមួយនោះស្លាប់ហើយត្រូវទៅប៉ះលើរបស់អ្វីរបស់នោះក៏ទៅជាមិនស្អាតហើយទោះបើជាប្រដាប់ដែលធ្វើពីឈើឬសម្លៀកបំពាក់ឬស្បែកឬការុងក្តីគឺប្រដាប់ណាក៏ដោយដែលសម្រាប់ប្រើនោះត្រូវតែត្រាំចុះក្នុងទឹកប្រដាប់នោះរាប់ជាមិនស្អាតរហូតដល់ល្ងាចរួចទៅបានស្អាតវិញហើយគ្រប់ទាំងប្រដាប់ធ្វើពីដីដែលសត្វណាមួយនោះធ្លាក់ចូលទៅក្នុងនោះរបស់អ្វីដែលនៅក្នុងប្រដាប់នោះក៏ទៅជាមិនស្អាតហើយត្រូវឲ្យបំបាយប្រដាប់នោះចោលចេញឯអាហារណាសម្រាប់បរិភោគដែលមានទឹកចាក់មកលើនោះទៅជាមិនស្អាតហើយឬទឹកណាសម្រាប់ផឹកដែលនៅគ្រប់ប្រដាប់ណាមួយនោះក៏ទៅជាមិនស្អាតដែរហើយរបស់អ្វីក៏ដោយដែលកំទេចខ្មោចនៃសត្វទាំងនោះធ្លាក់មកលើនោះក៏ទៅជាមិនស្អាតទោះបើជាគប់ភ្លើងឬជើងក្រាននោះត្រូវបំបាយចោលចេញព្រោះបានទៅជាមិនស្អាតហើយក៏ត្រូវរាប់ជាមិនស្អាតដល់ឯងរាល់គ្នាផងបើជារុនទឹកឬអណ្ដូងដែលមានទឹកដក់នៅនោះជាស្អាតទេតែទឹកនៅជុំវិញខ្មោចនោះនឹងត្រូវរាប់ជាមិនស្អាតវិញបើមានអវ័យរបស់ខ្មោចនៃសត្វទាំងនោះត្រូវធ្លាក់មកលើពូជអវ័យដែលសម្រាប់ដាំព្រោះពូជនោះនៅជាស្អាតទេតែបើគេបានត្រាំក្នុងទឹកហើយស្រាប់តែមានអវ័យរបស់ខ្មោចនោះធ្លាក់មកលើពូជនោះត្រូវរាប់ជាស្មោកគ្រោកដល់ឯងរាល់គ្នាវិញបើសត្វណាដែលសម្រាប់ជាអាហារដល់ឯងរាល់គ្នាបានស្លាប់ទៅហើយមានអ្នកណាប៉ះពាល់នឹងខ្មោចវាអ្នកនោះត្រូវនៅជាមិនស្អាតរហូតដល់ល្ងាចឯអ្នកណាដែលបរិភោគសាច់នៃខ្មោចវានោះត្រូវបោកសម្លៀកបំពាក់ចេញរួចនៅជាមិនស្អាតរហូតដល់ល្ងាចហើយអ្នកណាដែលលើកខ្មោចនោះយកទៅឯណានោះក៏ត្រូវបោកសម្លៀកបំពាក់ចេញរួចនៅជាមិនស្អាតរហូតដល់ល្ងាចដែរឯសត្វទាំងប្រមាណដែលលូនវានៅដីនោះជាសត្វគោះខ្ពើមឆ្អើមមិនត្រូវឲ្យបរិភោគឡើយគឺសត្វណាដែលលូនវានឹងពោះឬវានឹងជើង4ឬដែលមានជើងច្រើនជាពួកសត្វដែលលូនវានៅដីនោះមិនត្រូវបរិភោគឡើយបាត់សត្វទាំងនោះជាទីខ្ពើមឆ្អើមហើយមិនត្រូវឲ្យឯងរកគ្នានាំខ្លួនឲ្យទៅជាគោះខ្ពើមឆ្អើមដោយសារសត្វលូនវាណាមួយឡើយក៏មិនត្រូវឲ្យប្រឡាក់នឹងវាដែរដើម្បីកុំឲ្យទៅជាមិនស្អាតដោយសារវាត្បិតអញនេះគឺជាព្រះយេហូវ៉ាជាព្រះនៃឯងរកគ្នាដូច្នេះចូលឯងរកគ្នាញែកខ្លួនចេញហើយឲ្យទៅជាបរិសុទ្ធចុះត្បិតអញជាបរិសុទ្ធមិនត្រូវឲ្យឯងរកគ្នានាំខ្លួនឲ្យទៅជាមិនស្អាតដោយសារសត្វណាដែលលូនវានៅដីឡើយត្បិតអញជាព្រះយេហូវ៉ាដែលបាននាំឯងរកគ្នាចេញពីស្រុកអេស៊ីបមកដើម្បីនឹងធ្វើជាព្រះនៃឯងរកគ្នាដូច្នេះចូលឯងរកគ្នាបានបរិសុទ្ធចុះត្បិតអញបរិសុទ្ធនេះហើយជាច្បាប់ខាងឯសត្វជើង4សត្វហាមិនគ្រប់ទាំងសត្វដែលរស់នៅក្នុងទឹកហើយគ្រប់ទាំងសត្វដែលលូនវានៅដីដើម្បីឲ្យចេះសម្គាល់សត្វដែលមិនស្អាតនិងសត្វដែលស្អាតហើយសត្វដែលបរិភោគបាននិងសត្វដែលមិនត្រូវបរិភោគឡើយ។